លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាព្រីមណូតប៊ុកហ្វូលីមុខចម្រាញ់ពីធម្មជាតិសារ៉ាសារ៉ាបំបត្តិឈឺជក់រោយគ្រុនក្តៅប្រើសារ៉ាជាថ្នាំមេឡីខលពីសហរដ្ឋអាមេរិកសារ៉ាសាប៊ូកសក់ណូរ៉ាដៃហ្វ្លីនបំបត្តិក្រឈឺជក់ចាប់បានភ្លាមនីអូទីកាបាំឈឺជក់រោយសាច់ដុំមកដល់នីអូទីកាបាំហើយជូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការោគជួយប្រព្រឹត្តនិងកាត់បន្ថយអាស៊ីតចាសស្វាគមន៍តាមត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងវគ្គទី2សម្រាប់បន្តនៃកម្មវិធីចាសជួបជាមួយនឹងវត្តមានរបស់អភិជនកិត្តិយសរបស់យើងគឺលោកស្រីឡាំស៊ីវហ្វុងចាសដែលជា CEO របស់ក្រុមហ៊ុន LC Brand ចាសក៏ដូចជាបងស្រីឡលីជូចាសអគ្គនាយិកានៃក្រុមហ៊ុន LC Brand ចាសជួបវត្តមានរបស់គាត់តាមដែរចាសអូចាញ់ជ័យខ្មែរដល់បងឯងចាញ់ខ្មែរសុំមិនស្មានទេខ្ញុំស្មានតែបងនិយាយចិនចាស់ខ្ញុំស្មានតែឯងនិយាយចិនអាពេជ្រស្រើទៅត្រូវអូសចាញ់មួយអូយចេះចេះនេះតែមិនចេះឲ្យគេកើកើមកដែរមួយនោះអត់ដឹងចេះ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 ចាស់ហ្នឹងឯងនេះចាអរគុណអញ្ញាស្វាគមន៍ចំពោះបងប្អូនទូទាំងជនចាស់សុំជិនចាគ្រប់ជម្រាបសួរអតីតទស្សនិកជនក៏ដូចជាតំណាងចែកចាយនិងអតិជន LC Brand នាងខ្ញុំឈ្មោះឡាំសៀវហ្វុងជា CEO របស់ក្រុមហ៊ុន LC Brand ចា៎ចា៎បងស្រីចា៎ជំរាបសួរទូទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះឡូលីជូជាអគ្គនាយិកានៃក្រុមហ៊ុន LC Brand ចា៎បងប្អូនទូទស្សនិកជនលោកឃើញហើយឥឡូវដឹងហើយណាណាឈ្មោះឡស៊ីជូម្នាក់ណាឈ្មោះឡាំឡាំចា៎ស៊ីវហ្វុងបងមិនចេញខុសតោះឡាំស៊ីវហ្វុងតែនេះឈ្មោះបងពីរនាក់អញ្ចឹងបងប្អូនឬក៏បងប្អូនឬមួយក៏មាត់ភ័ក្រចាមាត់ភ័ក្រចាខ្ញុំជិតមីងគាត់គាត់មីងណាចាចាម្ដាយក្មេងចាស់ក្មេងក្មេងមែនតើអញ្ចឹងមិញហ្នឹងហៅលោកស្រីក៏អ្នកស្រីនោះដូចចង់ធំអៀនណាស់បាក់ហៅថាគួរហៅតាមតែតាមដែលខ្សឹបខ្សឹបដាក់មីក្រូហ្នឹងថាគាត់បើសិនជាទោះបីជាគាត់អាយុតិចជាងយើងប៉ុន្តែគាត់មានគ្រួសារហើយគាត់វ៉ាដាច់យើងឬកូនក៏អាយុធំដែរកូនក៏យល់ដែរអាចទៅយូរបានចាកូនគាត់ប៉ុន្មានដែរបងខ្ញុំអាយុ14ឆ្នាំអូចាបាទទី2អាយុ12ឆ្នាំអូចាហើយនឹងកូនបើខ្ញុំអាយុ4ឆ្នាំកូនស្រីបើហេតុការតាំងពីអាយុបានតើលោកចាចាខ្ញុំឆ្នាំនេះអាយុ36ឆ្នាំខ្ញុំ16ឆ្នាំកា17ឆ្នាំជាបាក់អូមែនបងប្អូនចា36ឆ្នាំអូនបងចិត្ត4-5ឆ្នាំហ៎ចាចាប៉ុន្តែអ្នកបងមានកូនមួយដែរតាចាខ້ອຍខ້ອຍចាំមិនឃើញធំផងចាំមកធំឲ្យ3គីឡូកាឡារហូត3គីឡូកាឡារហូត3ឆ្នាំហើយចាអរគុណហើយសម្រាប់នេះឈ្មោះមិញឡូលីជូហាជូហ្វុងចាហ្វុងហ្វុងណាចាជូអូនឆ្នាំនេះយូរម៉ាណេះ24បងទៅ24ណាជាអគ្គចាអគ្គនេះយូការឡូលីមិញពេកទៅដល់ចាអានេះថាអឺមិញមិញទៅតែយូការជូហ្វុងចាបានន័យថា brand ដែលយើងបង្កើតហ្នឹង LC ហ្នឹងគឺជាការសហការហ៊ុនគ្នារវាងមិញនិងក្មួយឬក៏ជាលៀបថាការក្រុមហ៊ុនជាគ្រួសារចាចាអញ្ចឹងខ្ញុំសូមរៀបរាប់ពីដំបូងតាំងពីដំបូងមកចាចា brand ដោយសារតែខ្ញុំមានផលិតផលល្អមួយនៅក្នុងដៃដែលកំពុងតែប្រើប្រាស់គឺជា Le VIP Store Play ដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងតែវាអត់មានជា brand LC ទេខ្ញុំប្រើទៅត្រូវដល់ប្រើទៅលៀបទៅចាំពីមួយថ្ងៃល្អជាមួយថ្ងៃចាហើយនេះហើយចំក្មួយខ្ញុំក៏គាត់ធ្វើការដល់ពេលធ្វើការទៅគាត់ក៏មានអារម្មណ៍ថាគាត់ចង់រកប្រាក់ចំណូលថែមពីក្រៅទៀតអញ្ចឹងខ្ញុំក៏ជំរុញគាត់ឲ្យលក់ជាផលិតផលឡើងមកដើម្បីជួយទៅគាត់ឲ្យរាល់ថ្ងៃហ្នឹងគឺជាផលិតផល LC Brand ហ្នឹងគឺជាឈ្មោះ LC ហ្នឹងគឺជាឈ្មោះរបស់គាត់ចាលីជូចាលីជូហើយ Brand មួយហ្នឹងគឺជាកាដូសម្រាប់គាត់អូចាដោយសារខ្ញុំមានប្រព័ន្ធច្រើនហើយអញ្ចឹងខ្ញុំចាចែកឲ្យចាគឺដើម្បីកាដូឲ្យគាត់ចាហើយមានរងខ្ញុំមិនដែរពេលទទួលកាដូធំពីអញ្ចឹងចាចានិយាយទៅអត់មានអីកាត់ថ្លៃបានហើយគឺខាងពីពាក្យថាអរគុណអរគុណណាចាអឺ LC នេះរយៈពេលប្រហែលឆ្នាំហើយកាប៉ុតទៅ brand LC កាត់ឡើងអត់តាន់បានមួយឆ្នាំទេអត់តាន់មួយឆ្នាំទេតបតែដើមខែ11ឆ្នាំ2015សម្រាប់ការគ្រប់គ្រងចាគឺមានចំនួនទីផ្សារខ្លាំងហើយ
សម្រាប់ហងឯងតណ្ណចែកចាយទូទាំង25ខាត់ក្រុងមានដល់ទៅ600នាក់ឯងអូចាតណ្ណចែកចាយ600នាក់ចាក់ធំចាអឺមិញលឺធម្មតាមិញប្រាប់ថាបងអូនស្រីគឺធ្វើការបានន័យថាកម្មុនធ្វើការឯដែរឬក៏យើងនៅរៀនអនឡាញទេចាអឺកម្មុនរៀនបណ្ដាធ្វើការបណ្ដាឲ្យឆ្លៀតលក់អនឡាញព្រោះថាចិត្តលក់ចាដល់ពេលហេតុលុយចាគឺមកលុយដល់ពេលរៀនចប់ទៅក៏ធ្វើការបណ្ដាលក់បណ្ដាឲ្យ brand ចាប់ដើមមានហ្នឹងក៏ប៉ុន្តែដោយសារតែការលក់ដូរមានការមានសន្ទុះច្រើនចាបើនិយាយទៅអាចខរចំណូលបានច្រើនជាងចាអញ្ចឹងខ្ញុំសុខចិត្តលេងចោលការងារដាក់ប្រាក់ខែក្បាលពាន់ដូចគ្នាចាចាតែផ្នែកអីអូនកាលជំនាន់យើងរៀនចាអឺធ្វើការនៅក្រុមហ៊ុនអ៊ីនធឺណិតបងអ៊ីនធឺណិតណាចាអូខ្ញុំបានជាបកែខែខាងផ្នែក IT ចា IT ចាក៏បកែអង់គ្លេសក៏គាត់ចេះចិនគាត់ចេះខ្មែរក៏គាត់ចេះថៃក៏គាត់ចេះហើយគាត់មិនមែនចេះតែធម្មតានិយាយគឺគាត់ចេះអក្សរប្រើប្រាស់បានទាំងអស់ហ្នឹងបកែកាសចាតែយើងការនៅពីក្មេងយើងរៀនតែម្ដងឬមួយក៏ក្រុមគ្រួសាររបស់យើងមានអ្នកណាគាត់ចេះភាសាចិនអញ្ចឹងអឺចាបងនៅក្នុងគ្រួសារគឺចេះចិនចេះអង់គ្លេសចេះថៃទាំងអស់គ្នាចាតាំងពីតូចមកចឹងមានឯកគាត់ពីអ្នកបកាចាចាឥឡូវសុំសួរទៅខាងដែលមីងចាអ្នកមីងវិញមីងស្មីចាឥឡូវសួរថាមានមុខរបរច្រើនចាមុននេះអាចជួយជំរាបជូនបានថាក្រៅពីការងារនេះការបន្តបើកអានេះជួយឲ្យឈ្មោះឯណាចាមុខរបរគ្រួសារខ្ញុំគាត់អ្នកមន្ត្រីរាជការហើយគាត់ក៏អ្នកចំនួនដីធ្លីចាអញ្ចឹងហើយក៏ជាពួកខ្ញុំហ្នឹងក៏មានធ្វើជាការកស៊ូចាចាអត់សូវមានទេចាហើយនឹងមានអូតាលផងដែរអូតែទួចតែទួចអូតាលខ្ញុំនៅខាងខេត្តរតនគិរីហើយនៅនៅកំពង់សោមតែឈ្មោះអីរតនគិរីចាតំបៅពីតំបៅពីរតនគិរីចាអរតនគិរីគឺសន្តាគមន៍រតនរ៉ូយ៉ាល់ដែលនៅក្នុងមូខាទៀងហ្នឹងកណ្ដាលខាងស្គាល់ខាងដល់ក្នុងមូខាហ្នឹងគឺខាងផ្ដំដៃដែលខ្លួនចាអញ្ចឹងអញ្ជើញអ្នករតនគិរីទៅដាំដើមឈើឲ្យហើយចាចាមកអរខែក្រោយមេតាមួយចម្រងចាខាងសមាគមតន្ត្រីចាអញ្ចឹងយើងជើញវាយខែអញ្ជើញអីសពដែរអញ្ចឹងអ្នកណានៅរតនគិរីនឹងជើញជើញចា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 ហើយបងចាហើយក៏សូមមានបានដែរសម្រាប់ទៅលេងទៅលេងរតនគិរីខាងសិរីខាងសិរីចាព្រោះថាខាងអេរតនគិរីខាងសោចាអ្នកខាងសិរីខ្ញុំសូមឲ្យហើយចាមានតែ3ចាអញ្ចឹងសូមកំពុងសោមជួយគេកំពុងសោមចាចាអរគុណអញ្ចឹងជាមួយនឹង business ច្រើនបែបនេះមានពេលវេលាសម្រាប់ក្រុមគ្រួសារយ៉ាងម៉េចយើងមានការបែងចែកយ៉ាងម៉េចដែរចាការងារទាំងអស់នោះតើខ្ញុំមានអ្នកមើលគ្រប់គ្រងហើយចា៎តែខ្ញុំមើលតែពីលើតែពីលើត្រួតតែពីលើចាំតែប្រមូលតែលុយទេអាចមើលចាំតែប្រមូលដាក់លុយទេចា៎អត់ទេដោយសារគ្រួសារខ្ញុំគាត់ជំនាញខាងនឹងអស់ប្រាក់ផងទៅយើងអត់ទៅប្រមូលអីចឹងតែយើងឆ្លៀតធ្វើអស់ចាំតែចាយលុយបន្ថែមលុយដល់យើងហ្នឹងឯងយើងបន្ថែមរកលុយបន្ថែមចា៎លុយក្រៅមកចា៎អឺតែផងជាមួយនឹងជំនាញនៃការលក់អនឡាញចា៎ត្បូងឡើយយើងស្បលក់អីផ្សេងក្រៅពីលេហ្នឹងទេឬមួយក៏យើងបើកម្ដងព្រាមលក់លេនឹងតែម្ដងចាបងពីដំបូងឡើយមកគឺអត់ដែរលក់ជាផលិតផលអនឡាញអីឬក៏ផលិតផលអីផ្សេងផ្សេងអីគឺខ្ញុំដូចខ្ញុំរៀបរាប់ខាងលើហ្នឹងមានតែការអូតែអីវាអត់តាក់ទងជាមួយលក់ជាមួយនឹងការលក់ចាចាតែដោយសារតើឃើញរបស់នោះល្អហើយឃើញក្មួយចង់អញ្ចឹងក៏ជំរុញបន្ថែមមកពីណាមករបស់ហ្នឹងចាចាផលិតផលហ្នឹងគឺខ្ញុំធ្លាប់ប្រើខ្លួនឯងមួយឆ្នាំជាងដោយផលិតផលហ្នឹងគឺជាប្រហុកជាផលិតផលលេដែលបែកខ្ចប់នៅថៃតែរូបមន្តផងត្រង់ដល់ពេលខ្ញុំលាបទៅឃើញល្អខ្ញុំប្រើរាប់ឆ្នាំកាលពីមុនគឺខ្ញុំខ្មៅខ្លាំងបាទខ្ញុំខ្មៅខ្លាំងបងប្អូនអស់គឺខ្ញុំខ្មៅជាងមុនសហ្មងចាអត់សខ្ញុំខ្មៅខ្លាំងខ្ញុំមានរូបថតគាត់ចាំមានសិតរូបថតចាចាគឺខ្ញុំខ្មៅខ្លាំងដល់តែពេលហើយខ្ញុំលាបទៅសម្នាក់ម្នាក់ជាឃើញផ្លៃហើយគឺចាំពួកខ្ញុំថាបានអីលាបបានអីលាបអញ្ចឹងខ្ញុំមិនឈ្នះនឹងប្រាប់ដល់ពេលនៅឃើញថាមានផលិតផលដែលល្អក្នុងដៃហើយហេតុអីខ្ញុំចែកម្លែកទៅអញ្ចឹងដល់ពេលឃើញក្មួយលអនឡាញទៀតខ្ញុំក៏ជំរុញឲ្យក្មួយជាអ្នកលក់អូបាទហើយក្មួយគាត់អ្នកលក់ចាអូអូលក់អីគេតបងមិនលក់លេនេះអឺពីដំបូងឡើយខ្ញុំលក់របៀបជា scrap ធម្មជាតិអូបល័យចាអីចាចាតែបងខ្ញុំផ្លាច់ពីគេអត់មែនដូចរបៀបធ្វើខ្លួនឯងគឺក៏មិនចាបងធ្វើខ្លួនឯងរូបមន្តខ្លួនឯងចារូបមន្តតែចុះឥឡូវនៅបន្តលក់ទេឬក៏ឈប់ហើយនៅតែបន្តតែមិនអត់ចាំមកផ្សារបងចឹងយកមកផងយកមកចាអរគុណសុំសួរពាក់ព័ន្ធទៅនឹង business ដែលយើងចាប់ផ្ដើមងាកមកចាប់រំអនឡាញចុះជាមួយនឹងខាងក្មួយស្រីខាងស្វាមីគាត់មានចំទាស់ទេឬមួយក៏គាត់ជំរុញមិនខាងគាត់អត់ដែរចំទាស់ហើយបងតែគ្រាន់ថាពេលខ្លះអត់មាន
ពេលវេលាគ្រប់គ្រាន់ជាមួយគាត់អញ្ចឹងតែគាត់គាត់ខ្លួនហឹងមែនតើអត់ហៅហឹងឯងគាត់អូអូឥឡូវតាំងលក់អនឡាញផ្លេចបងហើយអូយអត់មានពេលទេកូន14ឆ្នាំហើយចាអូនតាំងលក់អនឡាញមកដល់កដោបងសោះរាល់ឆ្នាំខ្ញុំរាល់ឆ្នាំខ្ញុំមួយឆ្នាំ2ដងទៅ3ដងចេញខែសុខក្រាំងមកគាត់ឥឡូវ6ខែគឺអត់ដែរបានទៅណាសោះគឺនៅប្រទេសអញ្ចឹងចាលោកសាយយើងលោកជាមួយចាអរគុណច្រើនដែលថាពេលវេលានៃកម្មវិធីរបស់យើងមានកំណត់នៅក្នុងវគ្គនេះក៏សូមជួយសម្រាប់បន្តិចសិនហើយនៅក្នុងវគ្គក្រោយលោកអ្នកនឹងបានកាន់តែច្បាស់ថាតើជាមួយនឹងចាក់ផលិតផល LC មានរូបរាងយ៉ាងណាហើយមានប្រភេទផលិតផលអ្វីខ្លះចាក់ខាងនេះសូមជួយសម្រាប់